ាត់យ៉ាងម៉េចដែរគ្រូអូគាត់អត់មានបញ្ហាអីធ្ងន់ធ្ងរទេសុភាឈាមនៅបេះដូងគាត់ធម្មតាតែគាត់ចាំតែរបួសក្បាលជាផ្សះតែប៉ុណ្ណោះចាអញ្ចឹងខ្ញុំសុំទឹកក្រៅសិនណាមានបញ្ហាអីអាចហៅខ្ញុំបានចាគាត់គ្រូចាខ្ញុំអ្នកគ្រូប៉ាត់បានដេតាទំភៃអេសម្រររំបកថាមួយមួយចុះនៅនឹងមានតែខ្ញុំនិងអ្នកគ្រូប៉ែទេនេះចាប់ប្រាប់ខ្ញុំមកថាហេតុអីបានជានីមកដល់ហ្នឹងអ្នកណាធ្វើអីនេះហ៊ឹមអ្នកគ្រូបកកថាថាការពារសុវត្ថិភាពខ្ញុំបាននេះបើសិនជាខ្ញុំបើចង់ធ្វើអីនេះមែនខ្ញុំបែកមកជួយនេះតទៅពីដំបូងហ៎ប្រាប់ខ្ញុំមកថាមានរឿងអីកើតឡើងគាត់បានយំអ្នកដែរប៉ុនប៉ងសម្រាប់ខ្ញុំគឺនេះគឺជាទូនាទីរបស់គ្រូប៉ែទេហើយជាការងាររបស់ខ្លួនឯងសោះហ្នឹងទុកមាត់ខ្លះទៅលោកអើយមាត់ហ្នឹងទុកស៊ីមាត់នៅចិត្តតែជះមានអ្នកដេកអោនហ្នឹងហើយតែយះទៅមានអ្នកដេកអោនទេពីស្អីពីស្អីពីស្អីខេនតាណែដឹងអត់ថាពួកវាមកសម្រាប់ខ្ញុំខ្ញុំខ្លាចណាស់ខេនអត់អីពិសេសខ្ញុំនៅជាមួយពិសេសតាអត់មានណាគេមកធ្វើបាបពិសេសបាននេះតើពួកវានឹងមកសម្រាប់ខ្ញុំទៀតអត់ខ្ញុំខ្លាចណាស់ខេនអីខ្ញុំនៅជាមួយពិសេសតាជួយខ្លាចណាស់ខ្ញុំខ្លាចអត់ទាំងនេះតាម៉ាទៅដល់កូនមួយអូអូកូនមួយដែរណងហើយអង្គុយសាំចាំសិនទៅណែម៉ាញាប់ដៃតិចណាឥឡូវណាភូមិគេចេញមកក្រៅវិញណាណងហើយអូដឹងតាឥឡូវណែអាប៉ាបើសិនអ្នកណាមិនបាញ់មិនបាញ់អកលនេះឲ្យមិនពាក់ម៉ាស់ណាកុំឲ្យចូលតូបយើងអស់ឫទេហ្នឹងហើយដឹងហើយហ្នឹងគាត់ការពីចឹងក៏ល្អរបស់គាត់អូដូចតែឃើញអ្នកភូមិពេទ្យបានទីហ្នឹងពូគាត់អាចដឹងមែនទេបើដឹងចាំសួរថ្ងៃមុនណាពូខ្ញុំនាំប្រពន្ធខ្ញុំទៅមណ្ឌលសុខភាពហ្នឹងក៏បានលើក្រុមគ្រូពេទ្យគ្នាគាត់និយាយថាអ្នកគ្រូពេទ្យបានរីហ្នឹងចាក់ថ្នាំខុសហើយអ្នកគ្រូពិសីពេលដាច់ភ្លើងហ្នឹងហើយដល់ព្រលឹមឡើងក៏បាត់អ្នកគ្រូពេទ្យបានរីទៅមិនដឹងទៅណាទេអូចឹងតិចគាត់លួចរត់តាំងពេញវិញទៅដឹងហើយពូដឹងទៅណាផងហេពូបើបានចាក់ចាប់ប្រកាន់គេអញ្ចឹងមានណាហួយពូអត់សង្ស័យទេបើលើក្រុមគ្រូពេទ្យគ្នាគាត់និយាយអញ្ចឹងឯងទៅតាមមើលអ្នកគ្រូពិសីកុំឲ្យផុតពីកសែភ្នែកបើអខេមានអីផ្លែកមហិការប្រាប់អញចង់ដឹងថាពេលនេះវាកំពុងធ្វើអីអ្នកគ្រូពិសីនិយាយស្អីខ្លះប្រាប់វាតោះបាទលោកតា
ណាពូបបដឹងរឿងច្បាស់កុំចេះតែអញ្ចៃបបដឹងមួយជាមួយបើពូនៅនឹងដែរហ្នឹងមកពូពូអាចដឹងរឿងអីហ្នឹងណាបាត់ខ្ញុំចេះតែអញ្ចៃទៅណាមួយកុំមកតឡើងសរសៃកដាក់ពូអ្នកគ្រូពេទ្យហ្នឹងសាច់ញាតិតែមួយមែនទូពូអាចមិនសង្កេតមើលអ្នកគ្រូពេទ្យបានរីក៏ធ្វើឯងខ្លះក្នុងពូយើងហ្នឹងធ្វើអីខ្លះទៅឃើញនេះជាទូនីតិរបស់គ្រូពេទ្យទេណោះលោកគ្រូពេទ្យមកដល់ហ่ะសាក់សួរមើលទៅសួរខ្ញុំសួរខ្ញុំអីគេគឺរឿងអ្នកគ្រូពេទ្យបានរីចាក់ថ្នាំខុសយប់ថ្ងៃមុនហ្នឹងហើយក៏រត់បាត់ហ្នឹងណែដឹងរឿងអីខ្លះបានមកនិយាយអញ្ចឹងហ่ะដឹងខុសឈ្មោះបានរីអត់និយាយអញ្ចឹងមិនបើយប់ហ្នឹងខ្ញុំហ្នឹងប្រពន្ធខ្ញុំនៅទីពេទ្យហ្នឹងដែរហ្នឹងមិនហ្នឹងហើយមកក៏ដល់គ្រូពេទ្យនឹងមានការទទួលខុសត្រូវសោះអញ្ចឹងចាក់ថ្នាំគ្រូពិសីខុសហើយរត់ទីខ្លួនមកហ្នឹងហើយអត់គ្មានអ្នកនិយាយទេណាប្រហែលជាលាក់ពួកយើងនេះចិត្តឆឹងហើយណ៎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 ដៃវណ្ណរីចេញទៅហ្នឹងក៏វាត្រូវដែរដល់តែពួកនេះឯងគេដឹកវាអញ្ចឹងអាគេធ្វើល្អគេចូលជីវិតមួយមួយមើលមិនឃើញគេទេតែអាគេធ្វើខ្វែងបន្តិចបន្តួចហួមួយមួយនោះគេកាន់ប្លិចប្លិចមិនដឹងគ្រប់ហ្នឹងត្រូវទេនេះឃើញជាទូនាទីរបស់គ្រូពេទ្យទេហើយជាការងាររបស់ខ្លួនឯងសោះហ្នឹងទុកមាត់ខ្លះទៅលោកអើយមាត់ហ្នឹងទុកស៊ីមាត់នៅចិត្តតែយះគ្មានអ្នកដេកអោនហ្នឹងហើយតែយះទៅគ្មានអ្នកដេកអោនទេម៉ែតម្លាងសម្លេងខ្លាំងខ្លាំងហ្នឹងមានន័យថាម៉េចចង់បាយគ្នាមែនចង់ទេតែខ្លាំងអីខ្លាំងមកមកខ្លាំងអីណាស់ណាស់ទៅមិនចាំមិនចាំមិនចាំទៅឡើយនេះគេស្ដាយចាំអីណាខ្ញុំតែខ្ញុំមកសម្លេងដល់អោហេមកយកមកមកទៅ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 ធីរិតនេះមករកពីណាគេសែនខេននៅអត់អូមេខេនគាត់នៅទេទៅមណ្ឌលសុខភាពទៅមើលអ្នកគ្រូពិសីបាត់ហើយអ្នកគ្រូពិសីអ្នកគ្រូពិសីដែលចុះបេសកកម្មបរិញ្ញាបត្រយើងត្រូវអត់បាទហើយអ្នកគ្រូពិសីកើតអីទៅអ្នកគ្រូពិសីគាត់ឈឺសម្រាប់នៅមណ្ឌលសុខភាពមួយរយៈហើយថែមទាំងមានគេពុនពងចង់ធ្វើបាបគាត់ទៀតអញ្ចឹងហើយទៅមេខេនទៅមើលការខុសត្រូវនៅទីនោះមានរឿងចាក់កាត់ឡើងដែរមិនបានភូមិយើងឥឡូវអញ្ញាអញ្ញៃមានរឿងចោះចោលចេះហើយអញ្ចឹងពិតមែនណាខ្ញុំចង់ដឹងណាថាវាគឺជាអ្នកណាខ្ញុំក៏ចង់ដឹងដែរថាវាជាមនុស្សតែមួយដែលសម្រាប់រីណាអត អរគុណហើយដែលអ្នកគ្រូត្រឡប់មកមណ្ឌលសុខភាពយើងវិញហើយខ្ញុំក៏សង្ឃឹមថាអ្នកគ្រូមិនទៅណាទៀតទេព្រោះថាមណ្ឌលសុខភាពយើងត្រូវការអ្នកគ្រូខ្លាំងវាជាបំរាមបាទមិនអនុញ្ញាតឲ្យលោកតកែទេអញ្ជើញចូលក្នុងអាទិត្យនេះគឺបាត់ច្រឡំឡាមែនណែ